អង្គការយូធីណាតូត្រៀមដាក់ពង្រាយកងទ័ព80ម៉ឺននាក់និងរថក្រោះរថភៀតដែករថដល់20ម៉ឺនគ្រឿងនៅអឺរ៉ុបទាំងមូលជាការឆ្លើយតបរុស្ស៊ីគម្រាមបង្កសង្គ្រាមវាយប្រហារចូលទៅប្រទេសនៃសមាជិកណាតូយោងតាមការចុះផ្សាយមួយដោយសារព័ត៌មានរបស់អាម៉ង់ The Spiegel ដែលផ្អែកលើឯកសារសម្ងាត់មួយរបស់ក្រុមអង្គការណាតូបានអះអាងថាទីក្រុងបេតឡាំងនៃប្រទេសអាម៉ង់រួមនឹងសម្ព័ន្ធភាពណាតូបានព្រមព្រៀងគ្នាថាត្រូវរៀបចំការដាក់ពង្រាយកងទ័ពណាតូប្រមាណជា80ម៉ឺននាក់នៅអឺរ៉ុបខាងកើតនិងដាក់ពង្រាយតាមទីក្រុងធំៗរបស់អឺរ៉ុបខាងកើតរាប់ទាំងអឺរ៉ុបទាំងមូលផងដែរហើយរៀបចំទីបញ្ជាការកណ្ដាលមួយទៀតរបស់អង្គការយូធីណាតូនៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់យោងតាមប្រភពព័ត៌មាននេសាព័ត៌មាន The Spiegel បានចុះផ្សាយកាលពីថ្ងៃទី16កក្កដានេះបាននឹងថាពួកបច្ចឹមប្រទេសនិងក្រុមអង្គការណាតូដែលត្រៀមដាក់ពង្រាយកងទ័ពរបស់ពួកគេនេះគឺឆ្លើយតបនៅអ្វីដែលហៅថាសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនកាន់តែធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពសន្តិសុខនៃប្រទេសសមាជិកណាតូនៅអឺរ៉ុបខាងកើតជាមួយគ្នានេះការត្រៀមដាក់ពង្រាយកងទ័ពណាតូដល់ទៅ80ម៉ឺននាក់នេះធ្វើឡើងក្រោយពីអាមេរិកបានបញ្ជូនទ័ព10ម៉ឺននាក់រួចទៅហើយដាក់ពង្រាយនៅអឺរ៉ុបខាងកើតនោះដែលមើលទៅគឺជាការបូកបញ្ចូលទាំងកងទ័ពអាមេរិក10ម៉ឺននាក់ផងដែរដែលធ្វើឲ្យចំនួនកងទ័ពណាតូត្រូវដាក់ពង្រាយនៅអឺរ៉ុបខាងកើតកើនដល់ទៅ80ម៉ឺននាក់សហរដ្ឋអាមេរិកបានបញ្ជូនរថភៀតដែករថក្រោះកំភ្លើងធំដាក់ពង្រាយរួចរាល់ខ្លះហើយដែរនៅអឺរ៉ុបខាងកើតជាពិសេសនៅលើទឹកដីនៃប្រទេសដែលមានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនសហរដ្ឋអាមេរិកដាក់ពង្រាយប្រព័ន្ធការពារដែនអាកាស Patriot និងប្រព័ន្ធការពារដែនអាកាសជាច្រើនទៀតនៅអឺរ៉ុបខាងកើតរួចទៅហើយផងដែរជាមួយគ្នានេះក្រុមណាតូក៏មានផែនការដាក់ពង្រាយរថក្រោះរថភៀតដែករថដល់20ម៉ឺនគ្រឿងនៅអឺរ៉ុបទាំងមូលគឺក្នុងរយៈពេល6ខែទៀតនេះជាមួយគ្នានេះបើយោងតាមការចុះផ្សាយរបស់ប្រភពព័ត៌មានអាល្លឺម៉ង់ដដែលនេះបានអះអាងថាក្រោយពីរដ្ឋមន្ត្រីការពារជាតិរបស់អង្គការណាតូជួបប្រជុំគ្នានៅទីក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកកាលពីថ្ងៃ9ថ្ងៃទី10ទី11កក្កដាក៏បានបង្ហើបឲ្យដឹងផងដែរអំពីផែនការដែលត្រូវបង្កើតទីបញ្ជាការទី2របស់ណាតូនៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់ទីបញ្ជាការទី2របស់ណាតូនៅលើទឹកដីអាល្លឺម៉ង់នេះគឺឆ្លើយតបចំពោះការរៀបចំធ្វើអធិការកិច្ចត្រួតពិនិត្យសភាពការនៅអឺរ៉ុបខាងកើតទាំងមូលទីបញ្ជាការរបស់អង្គការយូធីណាតូដែលត្រូវបង្កើតនៅលើទឹកដីអាល្លឺម៉ង់ក៏កើតឡើងចំពីដែរអង្គការយូធីណាតូបង្កើតការិយាល័យតំណាងរបស់ខ្លួននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនការបង្កើតការិយាល័យតំណាងរបស់ណាតូនៅអ៊ុយក្រែននេះហើយដែលជាការឆ្លើយតបភ្លាមៗនៅអ្វីដែលអ៊ុយក្រែនគឺប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនវ៉ូឡូឌីមៀរ ស្លេនស្គីបានទៀនទានៅចំពោះមុខមេរងនំនៃអង្គការយូធីណាតូកាលពីក្នុងសន្និសីទកំពូលនៅទីក្រុងវ៉ាស៊ីនតោនថ្ងៃទី10កក្កដានោះដែលទៀនទាចង់ឲ្យអ៊ុយក្រែនក្លាយជាសមាជិកណាតូឲ្យបានឆាប់បំផុតនេះទីបំផុតណាតូសម្រេចឲ្យមានដំណាងរបស់ខ្លួននៅរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនជាមួយនឹងការសម្រេចដូចនេះទើបណាតូសម្រេចបន្ថែមទីបញ្ជាការទី2របស់ខ្លួននៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់នៅឯកិច្ចប្រជុំកំពូលនៃអង្គការយូធីណាតូនេះមានរៀបរៀងណាតូភាគច្រើនបានកំណត់គោលដៅនៃការចាប់យកអ៊ុយក្រែនជាសមាជិករបស់ខ្លួនប៉ុន្តែត្រូវពន្យារពេលប្រមាណជា1ទសវត្សរ៍ទៅមុខទៀតជាមួយគ្នានេះបានប្រកាសថាអ៊ុយក្រែនកំពុងតែត្រូវបានត្រួតត្រាយផ្លូវដើម្បីឲ្យចូលជាសមាជិកណាតូតាមប្រតិណីទៅហើយនេះអ៊ុយក្រែនទទួលបានការចុះកិច្ចព្រមព្រៀងយោធាជាមួយនឹងសមាជិកណាតូដល់ទៅ24ប្រទេសហើយនេះបើតាមការបញ្ជាក់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនដែលបានថ្លែងសន្ទរកថាបើកកិច្ចប្រជុំកំពូលនៃអង្គការយោធាណាតូនៅលើទឹកដីសហរដ្ឋអាមេរិកកាលពីថ្ងៃទី10កក្កដានោះលោកជូបៃដិនបានថ្លែងថាប្រទេសសមាជិកណាតូ24ប្រទេសបានក្លាយជាដៃគូសន្ធិសញ្ញាយោធាជាមួយអ៊ុយក្រែនដូច្នេះដូចជាការត្រួតត្រាយផ្លូវសម្រាប់អ៊ុយក្រែនជាសមាជិកណាតូផងដែរប៉ុន្តែលោកជូបៃដិននៅតែមិនទាន់សម្រេចថាយកអ៊ុយក្រែនចូលជាសមាជិកណាតូនៅពីណានោះទីប៉ុន្តែគេដឹងថាប្រទេសមួយចំនួនដែលមានទំនាក់ទំនងជាមួយនឹងរុស្ស៊ីដូចជាហុងគ្រីជាដើមនេះទំនងនៅតែប្រឆាំងមិនឲ្យអ៊ុយក្រែនជាសមាជិកណាតូនោះទីអ្វីដែរនាំឲ្យ
មានការចេញផែនការដាក់ពង្រាយទ័ពណាតូដល់ទៅ80ម៉ឺននាក់និងរថភេទដែករថក្រោះដល់ទៅ20ម៉ឺនគ្រឿងនឹងនៅអឺរ៉ុបទាំងមូលនោះក៏ឆ្លើយតបនៅអ្វីដែលហៅថាសង្គ្រាមអឺរ៉ុបខាងកើតទំនងជិះពំរួយទីបារុស៊ីអាចឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះកន្លងមកអគ្គលេខាធិការអង្គការយោធាណាតូជែនស្ទូស្តាំបឺបានថ្លែងដោយអះអាងថាកងទ័ពអង្គការណាតូមាន32ប្រទេសគឺមានទ័ពប្រយុទ្ធរបស់ខ្លួនដល់ទៅ2លាននាក់ហើយទ័ពបំរុងក៏មាន2លាននាក់ផងដែរលោក James Stoltenberg បានថ្លែងថារថក្រោះរថពេទ្យដែករាប់ម៉ឺនសែនគ្រឿងគឺមានគ្រប់គ្រាន់ណាស់ហើយដែល NATO ត្រៀមដើម្បីអ្វីដែលហៅថាសង្គ្រាមអាចផ្ទុះចេញពីការឈ្លានពានពីសំណាក់ប្រទេសរុស្ស៊ីចូលទៅប្រទេសណាមួយរបស់អង្គការ NATO នៅអឺរ៉ុបខាងកើតនោះលោក James Stoltenberg ថ្លែងព្រមានដល់ទីក្រុងមូស្គូថាមិនត្រូវធ្វើសង្គ្រាមជ្រុលជ្រួសចូលដល់ប្រទេសនៃសមាជិកណាតូនៅអឺរ៉ុបខាងកើតឬក៏ធ្វើការវាយប្រហារចូលទៅប្រទេសណាមួយនៃសមាជិកណាតូនោះទីវានាំទៅរកសង្គ្រាមណាតូនិងរុស្ស៊ីចំណែករុស្ស៊ីវិញតែងតែព្រមានចេញញឹកញាប់ថាបច្ចុប្បន្ននេះណាតូនិងពួកប្រចាំប្រទេសលោកដៃចូលផ្ទាល់ទៅហើយសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីនេះណាតូបញ្ជូនសព្វាវុធសិតតែទំនើបនិងធន់ធ្ងន់មីស៊ីលរយៈចម្ងាយឆ្ងាយហើយបើកសិទ្ធឲ្យអ៊ុយក្រែនវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីផងដែរនេះជាមួយនឹងការត្រៀមបញ្ជូនយន្តហោះ F-16 វាយប្រហារទៅលើទឹកដីនៃប្រទេសរុស្ស៊ីផងដែរនេះវាសិតតែជាការបញ្ជាក់ថាណាតូចូលពាក់ព័ន្ធផ្ទាល់ហើយដូច្នេះប្រទេសណាមួយក៏ដោយនៃសមាជិកណាតូគឺណាតូត្រូវទទួលខុសត្រូវបារុស៊ីត្រូវឆ្លើយតបជាមួយនឹងប្រទេសនោះដោយការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលរបស់រុស្ស៊ីចូលទៅប្រទេសនោះព្រោះប្រទេសនោះហើយជាអ្នកផ្ដើមឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីជាមួយនឹងការបាញ់គ្រាប់មីស៊ីលជំនួយរបស់ប្រទេសនោះប្រទេសដែលទីក្រុងមូស្គូគម្រាមខ្លាំងជាងគេគឺត្រូវកំទេចដោយមីស៊ីលបាលីស្ទិកឬក៏មីស៊ីលបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរនោះគឺចក្រភពអង់គ្លេសបន្ទាប់មកមានបារាំងជាដើមនេះហើយ Northwest ហើយដាណាម៉ាកនិងហូឡង់ក៏ជាមុខសញ្ញាផងដែរស៊ុយអែតហ្វាំងឡង់ក៏ជាមុខសញ្ញាដែលរុស្ស៊ីមានផែនការវាយប្រហារផងដែរដូច្នេះហើយការគម្រាមកំហែងរបស់រុស្ស៊ីរហូតដល់ចុងក្រោយនេះគឺទីក្រុងមូស្គូគម្រាមថានឹងបើកការវាយប្រហារបាញ់ចូលទៅរដ្ឋធានីធំធំទាំងអស់នៅអឺរ៉ុបខាងកើតបើជ្រុលជ្រួសនៃការផ្ទុះសង្គ្រាមដែលរុស្ស៊ីមិនអាចទ្រាំបានចំពោះការលូកដៃចូលកាន់តែជ្រៅរបស់អង្គការយូធីណាតូនោះរុស្ស៊ីខកចិត្តខ្លាំងណាស់ដោយសារតែអង្គការយូធីណាតូដាក់ការិយាល័យតំណាងរបស់ខ្លួននៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនផែនការរបស់រុស្ស៊ីក្នុងការដឹកនាំរបស់បារ៉ុកខ្លាំងឡាឌីមៀពូទីនគឺទី1ដណ្ដើមយកទឹកដីអ៊ុយក្រែនទាំងអស់ចូលទៅរុស្ស៊ីទាំងអស់បើផ្ដួលរំលំបានរដ្ឋាភិបាលរបស់លោកប្រធានាធិបតីអ៊ុយក្រែនបច្ចុប្បន្ននេះគឺលោកវ៉ូឡូឌីមៀសេឡែនស្គីប៉ុន្តែភ្លាមៗណាតូនិងពួកប្រចាំប្រទេសបានសម្រុកបញ្ជូនសព្វាវុធយ៉ាងសម្បើមជួយអ៊ុយក្រែនរហូតដល់កងទ័ពអ៊ុយក្រែនរដ្ឋាភិបាលលោកសេឡែនស្គីទប់ទល់បានមហាអំណាចរុស្ស៊ីឈ្លានពានចូលមកដល់ជិត29ខែទៅហើយនេះអ្នកជំនាញអ្នកវិភាគបារម្ភថារុស្ស៊ីដែលមានក្បាលគ្រប់នុយក្លេអ៊ែរហើយបើផ្ទុះសង្គ្រាមជាមួយនឹងណាតូគឺលោកវ្លាឌីមៀពូទីនដែលកំពុងពលនឹងមាយតារបស់ខ្លួននេះទំនងនឹងចាប់យកសង្គ្រាមនុយក្លេអ៊ែរហើយចង់មិនចង់វាទាញទៅរកសង្គ្រាមលោកលើកទី3ដែលផ្ទុះចេញពីអឺរ៉ុបនេះផងដែរយ៉ាងណាអ្នកសង្កេតការអ្នកវិភាគមើលឃើញថាការដែរអង្គការណាតូពង្រីកទ័ពយ៉ាងសម្បើមដូចនេះពង្រីករថក្រោះរថពេទ្យដែករហូតដល់ទៅ20ម៉ឺនគ្រឿងឯណោះមិនត្រឹមតែណាតូត្រៀមសង្គ្រាមជាមួយនឹងរុស្ស៊ីនោះទេគេអាចនិយាយបានថាណាតូចាប់បង្ខំឲ្យរុស្ស៊ីទៅរកតុកចរចាក៏ថាបានព្រោះរុស្ស៊ីនៅពេលនេះកំពុងតែជាប់គាំងសង្គ្រាមនៅភាគខាងកើតភាគខាងត្បូងនិងភាគអេសាននៃប្រទេសអ៊ុយក្រែនទៅហើយនេះដែលមហាអំណាចនេះមើលទៅដូចជាពុំមានលទ្ធភាពក្នុងការផ្ដួលរំលំរដ្ឋាភិបាលរបស់ប្រធានាធិបតីអ៊ុយក្រែនដើម្បីដណ្ដើម